บ่ตามเอาดังเลยนั่งตื่นมามาดองหายอยู่ในไม่กลัวไม่ตอนพอดเตอร์ยังไหนมีโอกาสในไลน์สลักฉันเอาจะหายจะหายอาจจะมาดองเกลียดนะไอ้แม่ไหนก็ไม่จัดมากไม่ซ้ำกับต้อยสลักของเอาก้อนถอนไม่ยาเอาก้อนถามเมาเมาแม่ไปเลยบังเลยชอบผมบ้าเจ้าเต้ามาดองให้อาเต้ามาดองเตี๊ยบ้างអូខ្ញុំត្រូវឆ្នោតឲ្យអូមកមើលទុកដកមីតម៉ែអើយចង់ទៅលេងវៀតណាមឬក៏ទៅលេងថៃណាคะសៀមរាបក៏បានកំពង់សោមលេងសមុទ្រទឹកជ្រូកតាមប្រាសាទបុរាណសម្បូរប្រៃគប់វកធាត់កាន់កាន់ឆ្លកកាសជុំមិនយើងក៏ឲ្យសុនសាញដែរលេងថតរូបប្រហោះក្នុងអនឡាញបើត្រូវយើងបានដែរលេងមេប្រទេសហ្មែហីម៉ែណែកូនមិនត្រឹមតែប៉ុណ្្នឹងទេអាចឆ្នាំទាំងម៉ូតូមិនទឹកក៏មានដែរចឹងលុយក៏បាក់លឿនដែរនៅស្រែចំការក៏ចាក់បានកន្លែងធ្វើការក៏ចាក់បាននៅគុំការក៏ចាក់បានកណ្ដាលផ្សារក៏ចាក់បានកន្លែងហាត់ប្រាណក៏ចាក់បាននៅក្នុងឡានក៏ចាក់បាននៅក្រោមក្រែក៏ចាក់បានបន្ទប់ទឹកក៏ចាក់បាន120ប្រទេសមានទាំងប្រទេសខ្ញុំកັບសំសំណាងដែលកំពុងពេញនិយមខ្ញុំនិយាយមែនតែនមែនចេះតែលំលំស្រុកកម្ពុជាស្របច្បាប់មិនចេះប្រឡងសបាយណាស់សោះយើងលេងទាំងអស់គ្នាទាំងចាក់បានចាប់ពី100រៀលបាត់ដឹកច្រើនកូនកញ្ចែងហូហៀហើយអ្នកចាក់ក៏ងាយឈ្នះទាំងអស់គ្នាទាំងតែទាំងអស់គ្នាថ្ងៃនេះខ្ញុំបានអញ្ជើញអ្នកទាំងអស់គ្នាមកដើម្បីបាជើងគ្រប់គ្នាបណ្ដុំមកលេងឆ្នាំកម្ពុជាឆ្នាំនេះស្រុកច្បាប់ជាងអាយលេងមកគ្រប់គ្នាគ្រប់ទីកន្លែងអាយលេងបានគ្រប់ពេលវេលាចំណាយតិចតែឆ្នាំមហេមៀឆ្នាំកម្ពុជាលេងបានអត់បញ្ហាមិនថាស្មៃចាស់មីងពួកអ៊ំយាយតាព្រមតែ100តួចាញ់អត់ឈឺក្បាលបបើ100ចាក់ពេញមួយសប្តាហ៍ឈប់អញ្ចឹងតោះយើងទៅបបោទាំងអស់គ្នានៅស្រែចំការក៏ចាក់បានកន្លែងធ្វើការក៏ចាក់បាននៅគុំការក៏ចាក់បានកណ្ដាលផ្សារក៏ចាក់បានកន្លែងហាត់ប្រាណក៏ចាក់បាននៅក្នុងឡានក៏ចាក់បាននៅក្រោមក្រែក៏ចាក់បានបន្ទប់ទឹកក
có chạm ban nên xây chẳng cá có chạm ban cần lại vừa cá có chạm ban nên cùng cá có chạm ban cần ba hợp xá có chạm ban cần lại hạt bán có chạm ban nên không lán có chạm ban